ាងរបស់ការសម្ដែងរាមាយណៈឬក៏នាងសីតាអន្ធមន្ត្រីខ្ញុំត្រូវការនាងសីតាថ្មីយើងបានជ្រើសរើសអ្នកសម្ដែងថ្មីដែរហើយនឹងបង្កើតផលិតកម្មថ្មីដែរការងារនេះវាសំខាន់សម្រាប់យើងទាំងពីរអ្នកហើយបងបានការងារធ្វើដែរទេមែនហើយនាងស័ក្តិសមនឹងបានទទួលបបិលបបិលឲ្យលឿនជាងនេះណាไปต่อมาเวรหรือก็ต้องยังไปไหนแล้วพี่ไม่ก็มุกไปไปนี่